ឯកសនេតិជនជេតិមេត្រីសម្តេចបិជ័យសនាតេបាញ់អព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានឆ្នាំ2022បានលើកឡើងថាស្ថានភាពសន្តិសុខនៅពេលបច្ចុប្បន្ននៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកទាំងមូលនៅតែមានភាពផុយស្រួយនិងកាន់តែមិនច្បាស់លាស់ឡើង សម្តេចពិជ័យសេនាតេបាញ់អបអនិយោរ័តមន្ត្រីរដ្ឋមន្ត្រីក្រសួងកិច្ចការកម្ពុជានឹងជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីកិច្ចការអាស៊ានឆ្នាំ2022បានលើកឡើងថាស្ថានភាពសន្តិសុខនាពេលបច្ចុប្បន្ននៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកទាំងមូលនៅតែមានភាពហ៊ុយស្រួយនិងកាន់តែមិនច្បាស់លាស់ឡើងសម្តេចពិជ័យសេនាបានលើកឡើងបែបនេះនៅក្នុងកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីកិច្ចការអាស៊ានដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022នៅសន្ធា กีสรกิาสิมฤิบ កិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីកិច្ចពិភាក្សាអាស៊ានដែលរៀបចំដោយក្រសួងការបរទេសកម្ពុជាប្រព្រឹត្តទៅពេញមួយថ្ងៃក្រៅមូលបត្រសម្ភារៈដើម្បីសន្តិសុខប្រកបដោយភាពសុខដុមដោយមានការអញ្ជើញចូលរួមពីសំណាក់ប្រមុខរដ្ឋមន្ត្រីកិច្ចពិភាក្សាអាស៊ានចំនួន9អវតមានរដ្ឋមន្ត្រីកិច្ចពិភាក្សាមីយ៉ាន់ម៉ានិងមានការចូលរួមពីអគ្គលេខាធិការអាស៊ានថ្លែងបើកកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីកិច្ចពិភាក្សានេះសម្តេចពិជ័យសេនាទេបាញ់បានលើកឡើងថាយើងពិតជាមានមោទនភាពណាស់ដែលក្នុងរយៈពេល16 ក្នុងឆ្នាំកន្លងមកនេះ ADMM បានក្លាយជាវេទិកាដ៏មានសារៈប្រយោជន៍សម្រាប់កិច្ចសន្តិការកសាងទំនុកចិត្តនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ដើម្បីរក្សាសន្តិភាពសន្តិសុខស្ថិរភាពនិងវិបុលភាពរបស់អាស៊ានសម្តេចពិជ័យសេនាបានបញ្ជាក់ថាជាការបន្តខណៈពេលដែលតំបន់របស់យើងបាននឹងកំពុងប្រង្រឹងငြិបឡង់វិញពីវិបត្តិ COVID-19 និងឈានទៅរកប្រក្រតីភាពបែបថ្មីមួយស្ថានភាពសន្តិសុខនាពេលបច្ចុប្បន្ននៅក្នុងតំបន់គឺ ដូចជានៅក្នុងពិភពលោកទាំងមូលនៅតែមានភាពភួយស្រួយនិងកាន់តែមិនច្បាស់លាស់តាមពិតទៅការអូបន្លាយនៃសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែននិងភាពតានតឹងនៃការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងមហាអំណាចនៅតែបន្តការកម្រៀមកំហែងចំពោះសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់និងពិភពលោកទាំងមូលសម្ដេចពិជ័យសេនាបានបញ្ជាក់ទៀតថាជ ਿਰ ៀងរាល់ឆ្នាំចាប់ពីការបង្កើតឡង់ម៉ូ ADMM តាំងតែប្រជុំមុខនឹងបញ្ហាមួយចំនួននៅក្នុងឆ្នាំនេះក៏មិនខុសពីបណ្ដាឆ្នាំមុនដែរមានបញ្ហាជាច្រើនដែលគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សន្តិសុខនិងភាពសុខដុមរមនារបស់ដំបង់និងប្រជាជនបញ្ហាប្រជុំទាំងអស់នេះបង្រាយពីដំណើរការក្ពស់សម្រាប់កិច្ចខិតខំប្រឹងប្រែងរួមនិងស្មារតីសាមគ្គីភាពដរឹងមមរបស់វិស័យកាពិចាររបស់អាស៊ានដើម្បីរួមគ្នាដោះស្រាយច្បាស់ណាស់ថាគ្មានប្រទេសណាអាចដោះស្រាយបញ្ហាប្រជុំរបស់ពិភពលោកតែម្នាក់ឯងបានទេសូម បានបានបញ្ជាក់បានថែមថាកិច្ចប្រជុំ ADMM និងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំនេះក្រោមប្រធានបទសាមគ្គីភាពដើម្បីសន្តិសុខប្រកបដោយភាពសក្ដិសមបានបញ្ជាក់សាជាថ្មីក្នុងការប្តេជ្ញាចិត្តក្នុងការឆ្លើយតបរបស់យើងចំពោះបញ្ហាប្រឈមរួមឬក្នុងតំបន់ដោយផ្ដោតលើសាមគ្គីភាពនិងភាពស្អិតល្មួតរបស់ ADMM ដែលជាជួនការកណ្ដាលក្នុងការដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខរួមរបស់ ASEAN ជាពិសេសនៃគង្វលសន្តិសុខមិនប្របីនៃដោយជាគ្រួ មកជាតិនិងជំងឺរាតត្បាតសកលនៅក្នុងកិច្ចប្រជុំ ADMM លើកទី6កាលពីខែមិថុនាយើងបានឯកភាពគ្នាដោះស្រាយបញ្ហាប្រឈមដែលកំពុងកើតមានក៏ដោយជាការបំពេញនៅចន្លោះប្រហោងដែលយើងមិនធ្លាប់បានគិតគូរពីមុនកំណត់បដោយផ្ដាំថ្មីទាំងនេះនឹងបំពេញបន្ថែមនៅអវ័យដែលមានស្រាប់សមិទ្ធផលទាំងនេះពិតជាមិនអាចសម្រេចបានទេបើគ្មានការគ្រប់គ្រងឥតឈប់ឈរពីរដ្ឋមន្ត្រីកាពីជាតិអាស៊ានទាំងអស់ចំពោះទូននយោបាយជាប្រធាន DMM របស់កម្ពុជាសម្ដេចវិជ័យសេនាធិបតីបាញ់សង្ឃឹមយ៉ាងមុតមមថាកិច្ចប្រជុំថ្ងៃនេះនឹងផ្ដល់ឲ្យយើងនៅឱកាសមួយដើម្បីពិភាក្សាផ្លាស់ប្តូរទស្សនៈនិងស្វែងរកវិធីនាការសមស្របដើម្បីដោះស្រាយតាមវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតសម្ដេចវិជ័យសេនាធិបតីបានសម្ដែងនៅជំនឿជឿជាក់ថាកិច្ចប្រជុំនៅថ្ងៃនេះនឹងត្រួត្រាយផ្លូវសម្រាប់ប្រធាន ADMM ជាបន្តបន្ទាប់ក្នុងការបង្កើតរបៀបវិរៈឆ្លោះបញ្ចាំងពីការផ្លាស់ប្តូរយ៉ាងលឿននៃស្ថានភាព សន្តិសុខអន្តរជាតិពង្រឹងការបដិញ្ញាចិត្តរបស់យើងចម្ពោះឯកភាពនិងមិច្ឆភាពអាស៊ាននឹងការធានាបានថា ADMM នៅតែជាកម្លាំងចលករនៃក្របតេទភាពនៃតំណាក់តំណងជាមួយដៃគូខាងក្រៅ